ក្នុងកម្មវិធីបច្ចុប្បន្នភាពអន្តរជាតិនេះខ្ញុំសម្រាប់យកព័ត៌មានសំខាន់ចំនួន4មកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាគឺមានរឿងច្រើនក៏ប៉ុន្តែខ្ញុំសង្យកមកធ្វើជា4ដើម្បីស្រួលប្រិយមិត្តចងចាំគឺទី1ហ្នឹងគឺខ្ញុំឃើញមានការបញ្ញាពីខាងសារបញ្ញារបស់ខាងមេដឹកនាំកម្ពុជាគឺលោកហ៊ុនម៉ាណែតពាក់ព័ន្ធជាមួយនឹងការបង្ក្រាបលបែងអនឡាញការឆបោកតាមអនឡាញក៏ដូចជាសារដែលឲ្យពលរដ្ឋខ្មែរគឺរួបរวมគ្នាហើយនឹងព័ត៌មាននៅក្នុងទី1នឹងដែរគឺពីការបញ្ញាចិត្តរបស់កម្ពុជានៅក្នុងការគោរពតាមបទជបាញ់ហើយមានការសម្របសម្រួលឲ្យខាង AOT ទៅពិនិត្យមើលកន្លែងដែលរងផលប៉ះពាល់នឹងចំនួន6កន្លែងហើយរហូតមកដល់ពេលនេះក៏ប៉ុន្តែទន្ទឹមគ្នានេះដែរគឺខាងភាគីថៃវិញគឺតាមរយៈអ្នកនាំពាក្យក្រសួងការពារជាតិរបស់អ្នកនាំពាក្យយោធារបស់ខ្លួនបានចោទប្រកាន់កម្ពុជាថាបានរំលោភបទជបាញ់ដោយមានការបង្ហោះដ្រូនចូលទៅក្នុងទឹកដីថៃជាដើមរីឯព័ត៌មានទី2គឺនាយករដ្ឋមន្ត្រីថៃបានចេញបទបញ្ជាឲ្យពង្រឹងសន្តិសុខនៅមុនពេលដែលប្រទេសថៃរៀបចំការបោះឆ្នោតជាតិនៅថ្ងៃទី8ខែកុម្ភៈខាងមុខនេះហើយការដាក់ចេញបញ្ជានេះគឺកើតមានឡើងក្រោយពីមានការវាយប្រហារដោយគ្រាប់បែកនៅតំបន់ភាគខាងត្បូងនៅខេត្តភាគខាងត្បូងចំនួន3របស់ថៃព័ត៌មានទី3នេះគឺលោកប្រធានាធិបតី Donald Trump នឹងដាក់ពន្ធគយនឹងយកពន្ធគយចំនួន 25% ទៅលើប្រទេសទាំងឡាយណាដែលបាននៅបន្តតាក់ទងពាណិជ្ជកម្មជាមួយនឹងប្រទេសអ៊ីរ៉ង់ក៏ប៉ុន្តែគេមិនដឹងច្បាស់ថាតើ 25% នេះបន្ថែមពីលើពន្ធដែលមានស្រាប់ឬក៏ 25% ថ្មីនោះទេបាទពីព្រោះអីបើថ្មីគឺបានន័យថាប្រទេសមួយចំនួនដូចនោះគឺពន្ធលើសនឹងស្រាប់ទៅហើយដូច្នេះមិនទាន់មានចំណុចច្បាស់លាស់នៅកន្លែងនេះអាចនឹងមានការបកស្រាយបន្ថែមទៀតបាទការគម្រាមយកពន្ធនេះគឺកើតឡើងក្រោយពីមានការបង្ក្រាបយ៉ាងសាហាវទៅលើបាតកោនៅក្នុងប្រទេសអ៊ីរ៉ង់ដែលមកដល់ពេលនេះគឺមានតួលេខខុសគ្នាដែលបានរាយការណ៍គឺមន្ត្រីអ៊ីរ៉ង់បានប្រាប់ដល់ Reuters ថាអ្នកស្លាប់នោះគឺឡើងទៅដល់ 2000 នាក់ទៅហើយក្នុងខណៈពេលដែលមានរបាយការណ៍ខ្លះថាតួលេខពិតប្រាកដអាចច្រើនជាងនេះហើយព័ត៌មានចុងក្រោយនេះគឺអាជ្ញាធរថៃសហការជាមួយនឹងខាងកូរ៉េគឺចាប់បានជនដែលជាជនសង្ស័យសម្រាប់និស្សិតកូរ៉េម្នាក់ដែលបានបណ្ដាលឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្លានឹងការដាក់សម្ពាធខ្លាំងទៅលើអាជ្ញាធរកូរ៉េនិងអ្នកនយោបាយកូរ៉េផងដែរបាទក្រោយពីនិស្សិតរបស់កូរ៉េម្នាក់បានសម្លាប់នៅក្នុងប្រទេសកម្ពុជាពេលដែលចែកបោកជនឆបោកតាមអនឡាញថាប្រគល់ការងារជូនក៏ប៉ុន្តែពេលដែលចាប់បានបែរជាចាប់បាននៅក្នុងវិឡាដ៏ស្កឹមស្កៃនៅក្នុងបាទទីកន្លែងរស់នៅដ៏ស្កឹមស្កៃនៅក្នុងប្រទេសថៃទៅវិញបាទនេះគឺជាព័ត៌មានសំខាន់ដែលខ្ញុំចង់ក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នាបាទព័ត៌មានពិស្ដារទី1នេះគឺបើយោងតាមការបង្ហោះតាមបណ្ដាញសង្គមរបស់លោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាគឺបាទលោកបានបញ្ចេញសារដែលអំពាវនាវទៅដល់មហាជនថ្លែងអំណរគុណមហាជនក៏ដូចជាស្ថាប័ននានាដែលបាទសហការគ្នាក្នុងពេលដែលប្រទេសកម្ពុជាកំពុងតែជួបប្រទេសបាទឬក៏បានឆ្លងកាត់នៅស្ថានភាពលំបាកដែលមានបញ្ហាចំនួនជាមួយនឹងប្រទេសថៃនេះហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងគឺនៅក្នុងសាររបស់លោកហ៊ុនម៉ាណែតគឺលោកបានបញ្ជាក់អំពីការបញ្ញាចិត្តរបស់ខាងរដ្ឋាភិបាលកម្ពុជាទៅលើផ្នែកសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមដែលលោកបានបញ្ជាក់ថាគឺបញ្ហានេះហើយនឹងការប្រយុទ្ធប្រឆាំងនឹងអ ுக ្រិតកម្មគឺជាអតិភិបមួយនៃបាទគោលនយោបាយរបស់រដ្ឋាភិបាលរបស់លោកហើយធ្វើយ៉ាងណាដើម្បីធានាដល់ភាពសុខសាន្តរបស់ប្រជាពលរដ្ឋហើយក៏មានការបញ្ជាក់របស់លោកអំពីការបញ្ញាចិត្តប្រយុទ្ធប្រឆាំងនឹងអ ுக ្រិតកម្មឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាបាទដែលជាចំណុចសំខាន់ដែលលោកថានេះជាចំណុចអតិភិបរបស់រដ្ឋាភិបាលលោកហើយគឺលោកយល់ថានេះគឺជាបញ្ហាមួយគ្រោះថ្នាក់ចំពោះសង្គមបាទហើយមិនមែនជារឿងមួយដែលបាទទំធ្វើថ្មីនេះទេគឺបានន័យថាជាគោលនយោបាយរបស់រដ្ឋាភិបាលលោកហើយបានចាត់ការក្នុងពេលកន្លងមកបានសម្រេចលទ្ធផលជាវិជ្ជមាននឹងច្រើនផងដែរបាទ
ដែលលោកបានបញ្ជាក់ថាការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្នុងការកំណត់ថាការប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មគឺជាកិច្ចការអាទិភាពក្នុងរបៀបវារៈនយោបាយរបស់ខ្លួនគឺពុំមែនជាការចែកដល់ឡើយហើយការដាក់ចេញនៅវិធានការមើងម៉ាត់និងមុតស្រួចជាបន្តបន្ទាប់លើឧក្រិដ្ឋកម្មឆបកតាមប្រព័ន្ធបច្ចេកវិទ្យានាពេលកន្លងមកគឺជាសក្ខីកម្មមួយនៃការអនុវត្តការបញ្ញាចិត្តខាងនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងនិងឧក្រិដ្ឋកម្មឆ្លងដែនមួយនេះដែលជាក្តីកង្វល់រួមរបស់តំបន់របស់កម្ពុជាតំបន់និងពិភពលោកបាទដូច្នេះសម្រាប់ខ្ញុំដែលជាអ្នកនៅខាងក្រៅនេះគឺមើលឃើញថាតកតទៅនឹងបញ្ហា scam online នេះគឺខាងរដ្ឋាភិបាលកម្ពុជាបាទមានការបញ្ញាចិត្តតាំងពីថ្នាក់ដឹកនាំរបស់រដ្ឋាភិបាលរហូតដល់មន្ត្រីអនុវត្តនឹងគឺបានខិតខំប្រឹងប្រែងបាទនេះជាចំណុចមួយដែលខាងអន្តរជាតិគាត់មើលឃើញចឹងដែរមកគាត់មើលឃើញអំពីការបញ្ញាចិត្តរបស់រដ្ឋាភិបាលកម្ពុជាហើយការអនុវត្តគឺមានជាបន្តបន្ទាប់ដែរខុសពីនៅក្នុងបណ្ដាប្រទេសមួយចំនួនដែលបាទការនិយាយមិនទាំងបាននិយាយថែមទាំងពេលដែលសហរដ្ឋអាមេរិកបង្ហាញនៅបញ្ហាអ្វីទៅគឺបែរជានិយាយផ្កើនមកវិញបាទអញ្ចឹងដូច្នេះនេះគឺជាការវិវត្តមួយដែលខាងអន្តរជាតិក៏គេចាប់អារម្មណ៍បាទជានេះជាបញ្ហាចំណុចទី1នៅក្នុងរឿងទី1នេះហើយចំណុចទី2នៅក្នុងរឿងនេះគឺតាមរយៈអ្នកនាំពាក្យរបស់ក្រសួងការពារជាតិរបស់កម្ពុជានោះគឺបានបញ្ជាក់ថាកម្ពុជាបាននៅបន្តសហការជាមួយនឹងខាង AOT ហើយបានជួយសម្របសម្រួលរបស់ដល់ក្រុមការងារសង្កេតការរបស់អាស៊ានហ្នឹងឲ្យបានទៅមើលនៅកន្លែងបាទដែលមានបញ្ហាមួយចំនួនបាទមួយចំនួនគឺបញ្ហាមួយចំនួនកន្លែងមួយចំនួនគឺមានចំនួន6បាទ6កន្លែងដែលកម្ពុជាបានសម្របសម្រួលឲ្យខាងក្រុម AOT ទៅពិនិត្យក្រោយពីបទចុះបញ្ចូលជាធរមាននេះគឺចាប់តាំងពីថ្ងៃទី4ខែមករាមកគឺមានការចុះសង្កេតជាបន្តបន្ទាប់ដែលតាមអ្នកនាំពាក្យរបស់ក្រសួងការពារជាតិរបស់កម្ពុជានោះគឺបាននាំទៅមើលគឺនៅមានស្ពានអូជីកដែលថៃគាត់ទម្លាក់ក្របហ្នឹងណាបាទស្ថិតនៅក្នុងភូមិសាស្ត្ររវាងស្រុកចុងកាល់ខេត្តឧត្តរមានជ័យនិងព្រំប្រទល់ស្រុកស្រីឆ្នំខេត្តសៀមរាបបាទកន្លែងហ្នឹងបានទៅមើលហើយក៏មានការទៅពិនិត្យមើលលើច្រកទ្វារព្រំដែនអន្តរជាតិជាំដែលស្ថិតនៅក្នុងស្រុកអំឡុងវែងខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យហើយក៏មានការទៅមើលទៅនៅតំបន់ភូមិព្រៃច័ន្ទនិងភូមិជោគជ័យឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យហើយក៏មានការទៅមើលនៅតំបន់ច្រកទ្វារព្រំដែនជាតិអន្តរជាតិអូស្មាច់ស្ថិតនៅក្នុងសង្កាត់អូស្មាច់ស្រុកសំរោងខេត្តឧត្តរមានជ័យហើយនៅថ្ងៃទី10គឺបានទៅមើលតំបន់បឹងត្រកួនស្ថិតនៅក្នុងស្រុកថ្មពួកខេត្តបន្ទាយមានជ័យបាទជាមួយគ្នានឹងគឺខាងសង្កេតការអាស៊ាននឹងក៏បានចុះសង្កេតការនៅសួរសុខទុក្ខជនភៀសសឹករបស់កម្ពុជាដែលនៅវត្តកណ្ដោលស្ថិតនៅក្នុងស្រុកថ្មពួកខេត្តបន្ទាយមានជ័យផងដែរគឺដើម្បីចង់ដឹងស្ថានភាពនៅទីនោះដែលពលរដ្ឋមួយចំនួនបានចាប់ផ្ដើមវិលត្រឡប់ទៅលំនៅឋានជាបន្តបន្ទាប់ហើយនៅថ្ងៃទី13ខែមករានេះបាទនៅថ្ងៃនេះគឺបានអញ្ជើញទៅដល់ភូមិសាស្ត្រភូមិករបស់ប្រជាពលរដ្ឋនៅក្នុងឃុំស្រអែមស្រុកជាំខ្សានខេត្តព្រះវិហារព្រមទាំងទៅកាន់តំបន់ប្រាសាទព្រះវិហារដែលជាសមិទ្ធបេតិកភណ្ឌរបស់កម្ពុជានឹងផងដែរបាទគឺបានទៅដល់ព្រះវិហារទៅមើលទីតាំងដែលបាទរងការវាប្រហារពីខាងយោធាថៃនៅក្នុងអំឡុងពេលប្រយុទ្ធគ្នានឹងបាទគឺនេះបាទនេះគឺជារូបភាពដែលទៅដល់ខាងព្រះវិហារហ្នឹងបាទនេះគឺជាសេចក្តីរាយការណ៍ពីខាងក្រសួងការពារជាតិរបស់កម្ពុជាដែលឡែកខាងភាគីថៃវិញបាទភាគីថៃវិញនៅថ្ងៃនេះបើយោងតាមសារព័ត៌មានរបស់ថៃហ្នឹងគឺតាមរយៈអ្នកនាំពាក្យយោធារបស់ខ្លួនបាទលោកវិនថៃស៊ូបារីគឺបានចោទប្រកាន់ថាកម្ពុជានឹងបានរំលោភបទច្បាញ់ដោយបានបង្ហោះ drone ចូលទៅក្នុងទឹកដីរបស់ថៃបាទចូលក្នុងលំហអាកាសបាទលំហអាកាសរបស់ថៃដោយបង្កើនសកម្មភាពនឹងកាន់តែច្រើនបាទប៉ុន្តែទៅជាងពេលកំពុងតែប្រយុទ្ធគ្នានេះបើយោងតាមការផ្សាយរបស់សារព័ត៌មាន The Nation បាទអញ្ចឹងខ្ញុំសូមដកស្រង់ខ្លីៗទៅគឺអ្នកនាំពាក្យរបស់ខាងយោធាថៃហ្នឹងគឺបានបញ្ជាក់ថាបើយោងតាមស្ថានភាពនាពេលបច្ចុប្បន្ននេះគឺ drone ដែលហោះចេញពីកម្ពុជានៅតែឃើញថាឆ្លងកាត់
ច្រកព្រំដែនហ្នឹងជាម្ដងម្កាលក៏ប៉ុន្តែចំនួនហ្នឹងគឺមិនច្រើនដូចដែលក្នុងអំឡុងពេលនៃការប៉ះទង្គិចគ្នាតាមព្រំដែននោះទេបាទនេះគឺជាការបញ្ជាក់ពីខាងភាគីថៃហើយបាទលោកបានបញ្ជាក់ថាគឺ drone ហ្នឹងគឺទំនងប្រើដើម្បីឆ្លូបយកការមើលសកម្មភាពនៅក្នុងប្រទេសថៃហើយបានបើអ្នកនាំពាក្យរបស់ខាងយោធាថៃហ្នឹងគាត់បានបញ្ជាក់ថាគាត់បដិសេធនឹងការចោទប្រកាន់ពីគាត់បានបដិសេធនឹងការលើកឡើងរបស់កម្ពុជាដែលគាត់ថាចោទប្រកាន់បាទចោទប្រកាន់ថាប្រទេសថៃបានបំផ្លាញទីតាំងវត្ថុបុរាណទីតាំងប្រាសាទបុរាណរបស់កម្ពុជាហ្នឹងដែលគាត់ចាត់ទុកថាទោះបីជាយ៉ាងហ្នឹងក៏ដោយគឺកម្ពុជានៅតែភាសាគាត់គាត់ថាផ្សព្វផ្សាយនៅព័ត៌មានមិនពិតដែលចោទថាគឺថៃបានប្រហារទៅលើប្រាង្គប្រាសាទហើយលោកវិនថៃក៏ថាថៃក៏មានផុសតាងដែលបញ្ជាក់ថាកម្ពុជាបានដាក់អាវុធនៅទីនោះអញ្ចឹងហើយបានជាថៃបានវាប្រហារបាទដូច្នេះគឺជាការមួយដែលកម្ពុជាបើទោះបីជាការប្រយុទ្ធគ្នាបានចប់ក៏ដោយក៏ប៉ុន្តែកម្ពុជានៅតែផ្សព្វផ្សាយនៅព័ត៌មានដែលធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់ថៃនេះបើតាមការបញ្ជាក់របស់លោកបាទវិនថៃបាទគាត់បានបញ្ជាក់អញ្ចឹងបាទជាពិសេសទៅលើខាងប្រាសាទព្រះវិហារហ្នឹងបាទហើយបាទកម្ពុជាបានបង្ហាញណាមកជាគឺមានជាង100ទីតាំងដែលថៃបំផ្លាញកម្ពុជានៅក្នុងទឹកដីកម្ពុជានោះបាទហើយនៅក្នុងព័ត៌មានពីខាងពីគីថៃដដែលហ្នឹងគឺមានតំបន់មួយចំនួនដែលនៅមានការមិនទាន់បានឯកភាពគ្នានៅឡើយដូចជាថៃក៏ថាគាត់នឹងនៅបន្តទាមទារយកទៀតគឺនៅភ្នំ745បាទ745ថៃលោកវិនថៃក៏ថានៅតំបន់ចុងបោកហ្នឹងគឺនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាដូច្នេះថៃក៏ថាគាត់នឹងទាមទារយកទៀតបាទនេះគឺជាការបញ្ជាក់ពីខាងពីគីថៃបាទបើសូមជូនខាងពីគីថៃប៉ុណ្ណេះពីតកតនឹងស្ថានភាពហើយដូចនៅថ្ងៃនេះខ្ញុំឃើញសារព័ត៌មានមួយដែរគឺខាងនីកេគាត់ចងក្រងអំពីតួលេខអ្នកស្លាប់បានប៉ុណ្ណេះហ្នឹងបាទហើយឃើញសារព័ត៌មានថៃក៏យកទៅផ្សាយបន្តដែរអញ្ចឹងប៉ុន្តែដូចដែលខ្ញុំបានធ្លាប់បាននិយាយអញ្ចឹងគឺការផ្សព្វផ្សាយតួលេខអ្នកស្លាប់អីហ្នឹងបាទកាលណាចងក្រងដោយសារព័ត៌មានក៏ដោយឯកជនក៏ដោយបាទយើងផ្សាយបានតែពេលហ្នឹងទេប៉ុន្តែជាផ្លូវការនៅពេលក្រោយគឺនៅតែគេយកតួលេខផ្លូវការរបស់រដ្ឋាភិបាលនៃប្រទេសទាំងពីរដដែលអញ្ចឹងណាអញ្ចឹងមានចំណុចខុសគ្នាកន្លែងហ្នឹងហើយមានព័ត៌មានមួយទៀតដែលខ្ញុំឃើញមានការផ្សព្វផ្សាយខ្ញុំសូមជូនជាមតិបាទជាមតិដល់ប្រិមិត្តផងដែរគឺតាក់ទងជាមួយនឹងជំនួយសហរដ្ឋអាមេរិកទៅប្រទេសថៃបាទគឺមានការផ្សាយអញ្ចឹងបានន័យថាដូចដែលខ្ញុំបាននិយាយពីខាងដើមអញ្ចឹងបាទនិយាយពីខាងដើមអញ្ចឹងគឺអ្វីដែលខ្ញុំនិយាយនោះគឺនៅដដែលអញ្ចឹងណាបាទប៉ុន្តែឃើញមានសារព័ត៌មានផ្សាយមួយចំនួនផ្សាយហ្នឹងគឺបែរជាគាត់ខិតខំបញ្យល់ប្រជាប្រដ្ឋមួយចំនួនដែលយល់ច្រឡំបាទអញ្ចឹងគឺដូចដែលខ្ញុំបានពីព្រោះអូខេសារព័ត៌មានភ្នំពេញប៉ុស្តិ៍មកភ្នំពេញប៉ុស្តិ៍ទេបាទគាត់បានតាក់ទងមកខាងសហរដ្ឋអាមេរិកគាត់តាក់ទងមកសហរដ្ឋអាមេរិកនេះគាត់ថាការពិតទៅជំនួយដែលសហរដ្ឋអាមេរិកផ្ដល់ឲ្យទៅថៃខាងបញ្ហាសន្តិសុខព្រំដែនហ្នឹងគឺមាន$10 លានទេមិនមែន$100 លានដោយដែលខាងថៃអះអាងនោះទេបាទសម្រាប់ខ្ញុំហើយគាត់ថាថៃគាត់ផ្សាយព័ត៌មានហ្នឹងមិនពិតអីទេបាទសម្រាប់ខ្ញុំអត់ទាន់ធ្វើការសន្និដ្ឋានដាច់ណាត់ថាថៃគាត់កុហកឬក៏មិនកុហកអីទេបាទប៉ុន្តែខ្ញុំថាព័ត៌មានហ្នឹងវាពិតទាំងវាអាចមិនច្បាស់និយាយរួមបាទដូចដែលខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺយើងឃើញតែផ្សាយពីខាងថៃណាឃើញផ្សាយតែពីខាងថៃហើយចាំបាននៅក្នុងខាងថៃហ្នឹងក៏គាត់បានរៀបរាប់ពីលុយហ្នឹងត្រូវចំណាយទៅលើអីអញ្ចឹងហើយបានជាមានការបកស្រាយបាទការបកស្រាយភ្លាមហ្នឹងបាទខ្ញុំបញ្យល់ភ្លាមឲ្យប្រិមិត្តយល់គឺយើងភាគច្រើនពេលដែលថៃគាត់ផ្សាយតួលេខក្រោយពីជួបមន្ត្រីរបស់សហរដ្ឋអាមេរិកគាត់ផ្សាយពីតួលេខហ្នឹងប្រជាពលរដ្ឋមួយចំនួនគាត់បុកផឹងតែម្ដង
từ rừng bành hà prom đan chừng bên Campuchia tháo một vài Campuchia hay là với ban chia ao lui Campuchia ao Khmer tận tây ao Thái cha này giang mà còn protocol từ rừng phim tại mà đòn mấy nấy và hay là ní sa Podomin rừng bình pop cònตัวมอคือข้างสหรัฐอเมริกามันเจ็บบันไดเซอร์มันเจนชั่วโมงมันเจนประพบนั่นคือถ้าดับเรียนแต่ปัญหาปรุงได้นั่งบ่าวิไอเปิดจังแมนปีปลุกขนมเปได้ไทยกับไซแต่โบนั่นก็ปลอมแต่เอาได้โดยเด็กเขียนเป็นโยยังคือเหมือนแมนไทยก็ทำรอยเรียนนั่นคือเหมือนแมนตื้อหรือปัญหาต่างๆนี่คือปัญหาเซนเทียนบ่าปัญหาเรื่องซ่อมยุทธโยธีได้มีปีได้ไทยแต่รีบจอมจิ้มมวยนั่งสหรัฐอเมริกาเนาะป่าลุยนึกสมัครการวักเวิร์นซ่อมยุทธโยธีนั่งซีเนาะให้นักการทื่อติงปัญหากิจกรรมออนไลน์บ่าออนไลน์นั่นคือมีตั้งเป็นในพรมแดนจิ้มมวยนั่งมาเลเซียจิ้มมวยนั่งภูมิพองได้ก็ยังจะมาเป็นโยที่มันการไปเชียร์พองได้จังดูใช่ไหมหมกดอลปีนี้บ่าหมกดอลปีนี้คือปอดมีนปีคางสหรัฐอเมริกาปีตัวเล็กนั่นคืออัดมินเตเห็นไหมบ่าอัดมินเตจะเปลือยกาแต่มีนแต่ค้างปากกาปีคางไทยให้เนี่ยได้ประกาศเปลือยกาปีลูกอุปการะรัฐมนตรีการบอเตบอสหรัฐอเมริกาว่าคือลูกบ้านมันจะตัดเติมแต่ดับปรำเรียนไอ้นักได้ช่วยแต่ดอลขางดอกมินช่วยแต่ดอลการสันจนเพียสักไอ้นั่งจะได้มันนั่งมาให้นักการบังคับออนไลน์นั่นก็มีใจตัวเล็กแต่ดับไปตัวเล็กมารอยเรียนปีไทยนั่งอัดมินสิ่งใดประกาศปอดมินในเข้มคำต่อรกเมื่อในกระทรวงการบอเตในทางการปีเจได้ก่อนเคยไหนคนใต้ไทยกับคนนี้ก็ปลอมตะนาวได้เห็นไหมก็ปลอมตะนาวได้คือบางในท้าสำหรับการยืนยันต่อตัวที่ดีได้แต่เรื่องอัปเกรดเพื่อเอาทางรถเปียได้ก่อนนำประสาบาหัดวักเบิร์นซ้อมยุทธจมูกได้รีบจอมซ้อมยุทธจมูกสหรัฐอเมริกาประจำชั้นนำหนึ่งบาเรื่องเซ็งอย่างเงี้ยให้สแกมแต่เมียนนั่นนู่นจังมันบางในท้าเขียนไปเจ้าเราที่คือเอาไว้ได้รีบรอบมอนั่นคือมันจะบ่าต่างออกกันเนี่ยว่าข้างไทยนั่นก่อนในเรื่องรีบปอมต่างนัดดำไปจังอูดดำไปสันทบสมาร์ทใดสหรัฐอเมริกาบ้านในเจ้าตัวเล็กจะบาลอเตมาปัจจัยเนี่ยได้มาจำนวนจุดเปอร์เซ็นต์ในขมายก่อนสอนในทานตีนเพลียมแต่มาดองถ้าเรื่องจำนวนต่างนั้นสำได้แต่มาเรื่องกัมพูชีแต่มวยเตกับปัจจัยมันแมนเตจังตัวเล็กเป็นประกอบมาดอปีนี้อาจปุ๊บโดยแต่ข้างพนมเป็นปอกอดอริกาทาดับเลียนสำหรับตะกิการพรมแดนโดยแต่เอามอกัมพูชีได้จากมันในถ้าเอาสมาร์ทนี่แต่เรื่องจมวยนั่งพรมแดนจมวยกัมพูชีเบอร์เซนจีอเมริกาเอาแมนtừไทยนั่นคือจานแต่ไทยนั่นคือจะเรื่องเซ็งได้ที่มันปรับก็คือสมยุทธโยธีหรือการจำนวนโยธีประจำชนะได้อเมริกาเอาแต่ไทยนั่นคือมาเพิ่มเป็นเหรียญดอลลาร์ตรงลงวงมาเพิ่มเป็นเหรียญดอลลาร์นั่นจีประจำนั่นคือการกิจการนะใบจังนักน้องไปกระถาบรรดาไปได้บรรดาอินซาปอดเมียนทบานพิกินิมวยปราดำไปสับสายไปมือนั่งกันจังยืนประหยัดเหมือนแทนให้ชัวร์ถ้าได้บรรจุเขียมเบาสายเป็นนี่วิจารณ์ไอ้โดยสาวิปะปอจะมือนั่งสารอดำเร็จจังให้เขียมมันจังเอาเมียนปริมาณนายยุลจะล้ำโยกเรื่องนี้หมกวิปหาสารอดำเร็จหรือก็เบาสายเข้าอัมพีสารอดำเร็จนุตีมาให้ขยมเต็มนั้นขยมก็เอาอยู่บอลของได้แต่ปริมาณมาจำนวนได้บางกรเคยปอนมีนั่งตะโบพลิ้มจับดำจีสารอดำเร็จแต่มันกำถวยจังบ่านักอังกฤษเก็บปราบhypocrite บ่า hypocrite นั่นคือบางในท่ามนุษย์ปฏิบัติได้วิบรู้ไอ้มันมัดนายยืนกันในยี่ขังไปกับเราหมอตั้งปีเรื่องจับดำลูกตามโจอันตรายกุมอกคือยืนยี่รู้อเมริกเอาคนอเมริกเสียตะกอนอเมริกปอนอเมริกไทยดับพึ่งเมาเพลี้ยมจับดำเจียมเลยเปล่าอันนั้นอันแต่คิดแค่มือเคยคือถ่ายยืนจีจุนเจียนมุ้ยได้จีปลอดมุ้ยได้ hypocrite ได้มันใบกอลปฏิบัติได้เคยที่ก่อนนะเก็บปังหาปอนอเมริกไทยก่อนอายุตัวนี้แต่เคยไหนเคยนี้จนเช่นนั้นปฏิบัติใบกอลนะก่อนคือปหาปอนอเมริกในมือก็อัดมินสืบพบเจนไอ้เปลี่ยนมองผู้เป็นไอ้ไงก่อนยี่ท่าสลายไอ้สายไอ้ขับเป็นเหมือนเปิดเองไอ้ดอกกำลังนั้นนะปากเขียมก่อนเราชุบประหยัดเป็นแทนนะโครงการสื่อคำมันตามออนไลน์นั่งดูเด็กเขียมยี่ห้อยี่เทียนทั่วไอ้กับเกดังนะก่อนเราเขียมมันหมดมายังมันจะปรับยังไปเตะจังประหยัดเหมือนแต่นะปีนั่นคือจัดชันแล้วใบไทยก็ด่ามานั่งมาเปลือกเมาส์สกรีนช็อตอันนั้นเดี๋ยวเส้นยินเนี่ยปลา
អ៊ីនធឺណិតធម្មតាទៀតអ្នកប្រើអនឡាញធម្មតាមិនអីទេណាប៉ុន្តែបើសិនជាអ្នកណាដែលមានមុខមាត់ទូនាទីហ្នឹងហើយសរសេរហ្នឹងប្រយ័ត្នមែនតើណាគេអាចយកមកបាទខ្ញុំអាចនិយាយបានប៉ុណ្ណឹងបាទប្រយ័ត្នកុំឲ្យគេកំចូលក្នុងអន្ទាក់របស់ខាងភីគីថៃដែលគេបង្ហោះមួយមកដើម្បីឲ្យយើងចេញកាឡាមកវិញបាទនេះគឺជាព័ត៌មានទី1ដែលខ្ញុំចងក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នាហើយព័ត៌មានទី2សូមជូនខ្លីចុះបាទដោយសារយប់ហើយនៅក្នុងកម្ពុជាគឺខាងនៅប្រទេសថៃនេះគឺលោកអនុทิនឆាន់វីរគុលបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មានរបស់ The Nation បាទ The Nation គាត់បានបញ្ជាក់ថានាយករដ្ឋមន្ត្រីថៃគឺលោកអនុทิនគាត់បាននិយាយថាប្រាប់ទៅដល់ខាងកងសន្តិសុខទាំងអស់ឲ្យពង្រឹងសន្តិសុខនៅក្នុងពេលមុនពេលការបោះឆ្នោតនេះបាទគឺរឿងនេះអាចនឹងកើតមានឡើងណានៅពេលណាទៀតគឺក្រោយពីមានការវាយប្រហារដោយក្របបែកទៅលើស្ថានីយ៍ប្រេងឥន្ធនៈបាទនៅភាគខាងត្បូងខេត្តភាគខាងត្បូងចំនួន3របស់ថៃគឺបាទយ៉ាឡានរាធិវត្តអីបាទផាតនីហ្នឹងបាទដែលជាតំបន់មានជនជាតិម៉ាឡេស៊ីរស់នៅអ្នកកាន់សាសនាអ៊ីស្លាមបាទរស់នៅច្រើនហ្នឹងបាទគឺលោកអនុทิនបានទទួលស្គាល់ថានេះវាជាបរាជ័យមួយនៃខាងផ្នែកស៊ើបការបាទព័ត៌មានខាងស៊ើបការរបស់ខាងថៃហ្នឹងដែលមិនបានដឹងរឿងនឹងមុនហើយរហូតដល់មានការដាក់ក្របបែកផ្ទុះនឹងតែម្ដងដូច្នេះលោកអនុทิនក៏បាននិយាយថាដូចជាត្រូវតែចាត់វិធានការដើម្បីកុំឲ្យមានរឿងបែបនេះកើតឡើងតទៅទៀតហើយនៅក្នុងសេចក្តីរាយការណ៍នេះផងដែរហ្នឹងគឺសេចក្តីរាយការណ៍ទី1ហ្នឹងគឺមានអ្នកសារព័ត៌មានសួរលោកអនុทิនអំពីរឿងបញ្ហាជាមួយនឹងទំនាក់ទំនងជាមួយនឹងប្រទេសកម្ពុជាណាពេលហ្នឹងលោកអនុทิនក៏និយាយហាក់ដូចជាសម្រួលបន្តិចដែរលើថ្ងៃនេះថ្ងៃអង្គារទី13ខែមករាហ្នឹងគឺលោកអនុทิនក៏បាននិយាយថាគឺមេដឹកនាំទាំងពីរបាទមេដឹកនាំនៃប្រទេសទាំងពីរហ្នឹងគឺបាទមានចេតនាបាទលោកមានឯកសារដែលបង្ហាញអំពីចេតនារបស់ប្រទេសទាំងពីរទៅវិញទៅមកយល់ស្របគ្នាដូច្នេះលោកថាកុំទៅស្ដាប់ប្រភពព័ត៌មានណាផ្សេងដែលអាចនឹងធ្វើឲ្យមានការយល់ច្រឡំដូច្នេះត្រូវតែស្ដាប់ប្រភពពីមេដឹកនាំនៃប្រទេសទាំងពីរដើម្បីឲ្យបានដឹងអញ្ចឹងគួរតែប្រយ័ត្នប្រយែងទៅលើបញ្ហានឹងអ្នកណាក៏ដោយដែលធ្វើអត្ថាធិប្បាយហ្នឹងគឺបាទគឺគួរតែមានការប្រយ័ត្នប្រយែងហើយគឺខាងថៃក៏មិនអាចនឹងស្ដាប់គ្រប់អត្ថាធិប្បាយបានដែរអញ្ចឹងគឺទទូចឲ្យប្រជាពលរដ្ឋទាំងសងខាងទាំងថៃជាពិសេសគាត់សំដៅទៅលើថៃហ្នឹងឲ្យស្ដាប់អ្វីដែលជាសារពីមេដឹកនាំបាទអាហ្នឹងជាយកជាផ្លូវការបាទនេះគឺជាការថ្លែងរបស់លោកអនុทิននៅថ្ងៃអង្គារនេះឲ្យផ្សាយដោយសារព័ត៌មាន The Nation បាទអញ្ចឹងបើយើងប្រៀបធៀបសម្ដីរបស់គាត់ប្រហែលថ្ងៃមុនមកដូចការផ្សាយនៅថ្ងៃនេះគាត់ហាក់ដូចជាបង្ហាញនៅការមួយត្រឹមត្រូវបន្តិចបាទប៉ុន្តែត្រឹមត្រូវបានប្រហែលម៉ោងបាទយើងចាំមើលទៀតសំទោសខ្ញុំនិយាយមួយម៉ាត់ចុងក្រោយនេះវាដូចជាអុចអាលចំពោះគាត់បន្តិចដែរប៉ុន្តែបាទទុបមាត់មិនទាន់បាទព័ត៌មានទី3នេះគឺលោកជាសេចក្តីរាយការណ៍របស់សារព័ត៌មាន Washington Post ហើយនិងសារព័ត៌មាននានាផងដែរបានបញ្ជាក់ពាក់ព័ន្ធជាមួយនឹងបញ្ហានៅក្នុងប្រទេសអ៊ីរ៉ង់បាទឥឡូវនេះគឺលោកប្រធានាធិបតី Donald Trump បានដាក់ពន្ធគយចំនួន 25% ទៅលើប្រទេសណាដែលនៅបន្តធ្វើអាជីវកម្មជាមួយនឹងប្រទេសអ៊ីរ៉ង់ដែលបើតាមសេចក្តីរាយការណ៍នេះគឺបានន័យថាមិនមានប្រទេសច្រើនទេដែលនៅតែតាក់ទងធ្វើអាជីវកម្មពាណិជ្ជកម្មជាមួយនឹងប្រទេសអ៊ីរ៉ង់នោះគឺដូច្នេះការដាក់ចេញមកនោះគឺសំដៅខ្លាំងទៅលើប្រទេសចិនបាទអាចនឹងប្រទេសចិនឥណ្ឌារុស្ស៊ីទូគីនិងអ៊ីរ៉ាក់ដែលអាចនឹងរងផលប៉ះពាល់ពីទណ្ឌកម្មរបស់លោកប្រធានាធិបតីដែលថាយកពន្ធគយបន្ថែមនោះដោយលោកប្រធានាធិបតីបានសរសេរនៅតាមបណ្ដាញសង្គម Truth Social របស់លោកថានេះគឺជាការសម្រេចចុងក្រោយណាអត់មានអីទៅដូរកែប្រែទៀតទេគឺនឹងយកពន្ធប៉ុណ្ណឹងក៏ប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតថាតើយោងទៅលើច្បាប់អ្វីដែលលោកបានសម្រេចប៉ុណ្ណេះហើយឬក៏ 25% នេះជាការបន្ថែមទៅលើពន្ធដែលមានស្រាប់ពីមុនមកឬក៏យកតែប៉ុណ្ណឹងបាទគឺក៏មិនទាន់ច្បាស់ដែរសង្ឃឹមថា
នឹងមានការបកស្រាយនៅក្នុងពេលខាងមុខទៀតហើយការសម្រេចយកពន្ធកម្រិតនេះគឺក្រោយពីលោកបានព្រមានជាបន្តបន្ទាប់ថាកុំឲ្យបាទកុំឲ្យអ៊ីរ៉ង់បង្ក្រាបទៅលើបាតកម្មរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសក៏ប៉ុន្តែបើទោះបីជាមានការព្រមានយ៉ាងនេះក៏ដោយគឺការបង្ក្រាបបាទបង្ក្រាបនឹងគឺនៅតែកើតមានឡើងដដែលណាបាទកើតមានឡើងដដែលដែរបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Reuters បាទ Reuters បានដកស្រង់ពីប្រភពខាងមន្ត្រីរបស់អ៊ីរ៉ង់មកវិញទេថាមានអ្នកដែលស្លាប់ហ្នឹងគឺប្រហែលជា2000នាក់ហើយបាទ2000នាក់ហើយក៏ប៉ុន្តែខាងសារព័ត៌មានខ្លះគាត់ដកស្រង់ពីប្រភពដែលបញ្ជាក់ច្បាស់មានសាកសពតែម្ដងគឺ646នាក់បាទហ្នឹងគឺខាងប្រភពផ្សេងដែលច្បាស់ឲ្យ646នាក់ហ្នឹងក៏ប៉ុន្តែខាងមន្ត្រីអ៊ីរ៉ង់គាត់បញ្ជាក់ថាគឺ2000នាក់បាទ2000នាក់ដែលបានស្លាប់ត្រឹមថ្ងៃអង្គារនេះបាទហើយក៏ប៉ុន្តែសារព័ត៌មានផ្សេងទៀតបាទប្រភពផ្សេងទៀតគឺអាចច្រើនជាងនឹងថារហូតដល់10000នាក់ជាងអ្នកខ្លះថា6000នាក់ហេតុអ្វីបានជាតួលេខចេញមកខុសគ្នាអញ្ចឹងដោយសារតែនៅក្នុងអ៊ីរ៉ង់ហ្នឹងគឺគេកាត់ផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធអីហ្នឹងគឺមិនឲ្យព័ត៌មានចេញមកខាងក្រៅនឹងបានទេបាទដែលជាផ្នែកមួយនៃតាក់ទិចរបស់មេដឹកនាំរបបនៅក្នុងអ៊ីរ៉ង់ហ្នឹងគាត់មិនឲ្យព័ត៌មានចេញក្រៅមិនឲ្យព័ត៌មានលេចធ្លាយទៅដល់ខេត្តផ្សេងទៀតដែលនាំឲ្យមានការបះបោរកាន់តែខ្លាំងឬក៏ការតវ៉ាកាន់តែខ្លាំងនោះទេបាទបើទោះបីជាយ៉ាងហ្នឹងក៏ដោយគឺបាតកោហ្នឹងហាក់ដូចជាយល់គ្នាឲ្យតែពេលយប់ឡើងគឺជាពេលដែលគាត់ត្រូវធ្វើសកម្មភាពបន្ថែមដែលធ្វើឲ្យមានការដុតមានអីមានវាប្រហារទៅលើអគាររដ្ឋអគារអីជាដើមដើម្បីបង្កបញ្ហាបាទទាមទារឲ្យដឹកនាំរបស់អ៊ីរ៉ង់នោះចុះចេញពីតំណែងបាទដូច្នេះព័ត៌មានដែលចេញមកខាងក្រៅនេះយឺតបន្តិចអញ្ចឹងអាចនឹងធ្វើបច្ចុប្បន្នភាពនឹងយឺតអញ្ចឹងហើយបានជាប្រភពផ្សេងរាយការណ៍គ្នាបាទទន្ទឹមនឹងហ្នឹងខាងអ៊ីរ៉ង់ក៏គាត់ថាគាត់ត្រៀមបានប្រាប់ទៅដល់អង្គទូតនានាក្រសួងការបរទេសរបស់ខាងអ៊ីរ៉ង់នោះគាត់ថាគាត់នឹងត្រៀមចរចាផងដែរគឺប្រភពការទូតច្រកទ្វារការទូតនៅតែបើកចំហនៅក្នុងការចរចាមានន័យថាចរចាជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងបាទហើយសកម្មភាពរបស់ខាងថ្នាក់ដឹកនាំរដ្ឋាភិបាលអ៊ីរ៉ង់ហ្នឹងគឺគាត់ដូចជាឆ្លាតបាទគាត់ដូចជាឆ្លាតណាស់គឺគាត់និយាយពំតណោតបាទវិធីពីរគឺគាត់ទី1គាត់ឃើញបាតកម្មហ្នឹងគាត់ថាជាបាតកម្មស្របច្បាប់ត្រឹមត្រូវបាទត្រឹមត្រូវពីព្រោះអីគ្មានអីខុសច្បាប់ទេដែលតវ៉ាទាមទារពាក់ព័ន្ធជាមួយនឹងរឿងសេដ្ឋកិច្ចបាទអញ្ចឹងគាត់ថាស្របគាត់ថាបាតកម្មហ្នឹងខុសច្បាប់គាត់ថាបាតកម្មស្របច្បាប់ត្រឹមត្រូវដែលជាការមួយចង់បង្ហាញអន្តរជាតិថាគាត់គ្រប់គ្រងដែរណាមិនប្រឆាំងទេទន្ទឹមនឹងនោះគាត់ប្រើវិធានការបង្ក្រាបតែម្ដងបាទដោយមិននិយាយចេញមិនថ្កោលទោសបាតកម្មនោះទេដែលធ្វើឲ្យមានការថ្កោលទោសជាពិសេសខាងអធិការបតីអាល្លឺម៉ង់បាទលោកម៉ែគាត់បានសម្ដែងនៅការខឹងសម្បាផងដែរគាត់ថាប្រសិនបើអ្វីដែលយើងបានឃើញនៅពេលឥឡូវនេះបាទវាហាក់ដូចជាថ្ងៃចុងក្រោយពេលវេលាចុងក្រោយឬក៏ជាសប្តាហ៍ចុងក្រោយនៃការរស់រានមានជីវិតរបស់របបនេះហើយដែលលោកបានបន្ថែមថាគ្មានរបបដឹកនាំណាមួយដែលអាចនៅរក្សាអំណាចបានបាទតាមរយៈការប្រើប្រាស់វិធីនេះដើម្បីបង្ក្រាបប្រជាពលរដ្ឋនោះទេដូច្នេះសម្រាប់ការសន្និដ្ឋានរបស់លោកគឺរបបនេះឈានមកដល់ទីបញ្ចប់បាទអធិការបតីអាល្លឺម៉ង់តែម្ដងគាត់បាននិយាយបែបនេះណាហើយធ្វើឲ្យអ្នកនាំពាក្យធ្វើឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសរបស់អ៊ីរ៉ង់នោះគាត់លោកអាបាសអារ៉ាជីនោះគាត់បដិសេធបាទការរិះគន់របស់លោកមេសវិញដោយចោទទីក្រុងបៀកឡាំងថាកំពុងតែលេងស្តង់ដារ2បាទស្តង់ដារ2គឺបានន័យថាកំពុងតែធ្វើការនិយាយល្អជាមួយនឹងអ៊ីរ៉ង់ផងប៉ុន្តែមកធ្វើសកម្មភាពនិយាយផ្សេងទៀតឲ្យធ្វើខូចកេរ្តិ៍ឈ្មោះរបស់អ៊ីរ៉ង់បាទនេះគឺជារឿងមួយដែលវិវត្តនៅក្នុងប្រទេសអ៊ីរ៉ង់បាទអញ្ចឹងតើការវិវត្តនេះទៅជាយ៉ាងណាបាទចាំយើងមើលតាមដានខ្ញុំនឹងធ្វើបាទខ្ញុំខានធ្វើអត្ថបទវីដេអូដែលស្រាវជ្រាវបញ្យល់បន្ថែមជាចំណេះដឹងជូនប្រិយមិត្តយូរចាំមើល
ថ្ងៃនេះខ្ញុំនឹងយកអត្ថបទមួយចំនួនដែលមកសារជាដើម្បីបញ្យល់ប្រិមត្តឲ្យបានយល់បន្ថែមទៀតអំពីសាច់រឿងនោះតើវាទៅជាយ៉ាងណាពីព្រោះឥឡូវនេះនៅខាងក្រៅនោះជាពិសេសខាងម្សិលមិញគឺខាងទូតទស្សន៍សហរដ្ឋអាមេរិកបានសម្ភាសជាមួយនឹងព្រះអង្គម្ចាស់រាជទីយាតរបស់អ៊ីរ៉ង់ដែលព្រះអង្គបាននិយាយថានឹងចង់ចូលសម្របសម្រួលទៅដឹកនាំនៅពេលណាដែលធ្វើអន្តរកាលបដូរពីរបបនេះមកការដឹកនាំថ្មីមួយផ្សេងទៀតបាទក៏ប៉ុន្តែព្រះអង្គមិនបានបញ្ជាក់ថាតើទៅជារបបប្រជានិយមយ៉ាងម៉េចឬក៏យ៉ាងម៉េចទេគ្រាន់តែបញ្ជាក់ថានឹងមានការផ្លាស់ប្ដូរតាមទម្រង់លទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងនេះគឺជារឿងមួយក្តៅនៅក្នុងប្រទេសអ៊ីរ៉ង់ណាបាទហើយដូចតែខ្ញុំបាននិយាយប្រាប់ម្សិលមិញអញ្ចឹងបាទក៏មានការបកស្រាយណាច្រឡំអីកេងប្រវ័ញ្ចពីស្ថានភាពនោះឲ្យហួសពីអ្វីដែលកើតមានឡើងគឺបាតកម្មនឹងវាជារឿងមួយអាក្រក់មួយហើយក៏ប៉ុន្តែក៏មានកត្តាផ្សេងទៀតដែលធ្វើឲ្យប្រចាំប្រទេសហ្នឹងគឺគេបាទមិនសប្បាយចិត្តនឹងរបបដឹកនាំនៅក្នុងប្រទេសអ៊ីរ៉ង់នឹងផងដែររួមទាំងពីការបង្កបញ្ហាជាមួយនៅក្នុងតំបន់រហូតដល់អឺរ៉ុបហើយនឹងការដែលលូកដៃជួយរុស្ស៊ីសំទោសឥឡូវនេះព័ត៌មានចុងក្រោយបាទយូរមកណាព័ត៌មានចុងក្រោយគឺជាព័ត៌មានខ្លីមួយគឺបើយោងតាមការផ្សាយរបស់កាសែត South China Morning Post បានឲ្យដឹងថាជនជាតិចិនមួយរូបដែលគេសង្ស័យថាបានដំណើរការ scam online នៅក្នុងប្រទេសកម្ពុជាហើយមានពាក់ព័ន្ធជាមួយនឹងការសម្លាប់និស្សិតកូរ៉េខាងត្បូងមួយរូបនោះឥឡូវនេះត្រូវបានចាប់ខ្លួនហើយបាទប៉ុន្តែគឺមិនមែននៅក្នុងប្រទេសកម្ពុជាទេគឺចាប់ខ្លួននៅក្នុងបាទផ្ទះវិឡាស្កាំស្កាយរបស់គាត់មួយនៅក្នុងប្រទេសថៃឯណោះទៅវិញបាទនៅក្នុងប្រទេសថៃនេះបើយកតាមអាជ្ញាធរបាននិយាយបាទជនសង្ស័យហ្នឹងគឺគេមានឈ្មោះថាហាន់ម៉ូបាទទៅបានចាប់ខ្លួននៅក្នុងខេត្តប៉ាតាយានៅតំបន់ប៉ាតាយាបាទដោយក្រុមសហការគ្នារវាងអាជ្ញាធរកូរ៉េជាមួយនឹងថៃបាទដែលបង្កើតឡើងក្រោយពីបានរកឃើញសាកសពរបស់និស្សិតរូបនោះនៅក្នុងប្រទេសកម្ពុជាបាទហើយបណ្ដាលឲ្យមានការខឹងសម្បាជាអន្តរជាតិហើយនៅពេលដែលមានរឿងនឹងកើតឡើងគឺខាងកូរ៉េខាងត្បូងគាត់បានបង្កើតក្រុមការងារមួយដែលសហការជាមួយនឹងកម្ពុជាជាមួយនឹងថៃដើម្បីតាមរកឃាតករដែលសម្រាប់និស្សិតនោះដើម្បីដោះស្រាយបញ្ហានោះបាទអញ្ចឹងគឺឥឡូវរកឃើញហើយគឺនៅក្នុងប្រទេសថៃឯនោះទៅវិញទេបាទនៅក្នុងប្រទេសថៃឯនោះទៅវិញទេហើយក៏ខាងកម្ពុជាក៏មានការសហការដដៃដុតជើងដែរក៏ប៉ុន្តែរកមិនឃើញបាទឃើញនៅថៃបាទហើយរំលឹកប្រវត្តិនេះគឺនិស្សិតរូបនោះគេឲ្យឈ្មោះដឹងតែឈ្មោះនិស្សិតប៉ាកអាយុ22ឆ្នាំបាទត្រូវបានគេបោកប្រាស់យកមកធ្វើការនៅក្នុងតំបន់ scam online ក៏ប៉ុន្តែមិនដឹងជារឿងកើតឡើងយ៉ាងម៉េចក៏បាទបានស្លាប់ហើយគេរកឃើញសាកសពហ្នឹងនៅជិតភ្នំបូកគោកាលពីថ្ងៃទី8ខែសីហាឆ្នាំមុនបាទដែលបានស្លាប់នៅទីនោះបាទគឺរកការធ្វើទារុណកម្មផងដែរនេះបើយកតាមសេចក្តីរាយការណ៍អញ្ចឹងដូច្នេះទំព័រនឹងមួយបានបិទហើយយើងឃើញហើយថាបាទរវាងជនដែលប្រតិបត្តិការ scam online ហ្នឹងគឺគាត់ប្រើប្រាស់ទាំងកម្ពុជាទាំងថៃបាទធ្វើជាមូលដ្ឋានរបស់គាត់បាទគាត់ទៅសម្រាប់យកលុយយកកាក់ទៅដាក់នៅថៃនៅទិញផ្ទះទិញឲ្យទំនើបនៅទីនោះបាទអញ្ចឹងនេះគឺជាព័ត៌មានចុងក្រោយដែលខ្ញុំជម្រាបជូនប្រិយមិត្តទាំងអស់គ្នាហើយអរគុណច្រើនប្រិយមិត្តដែលបានចូលមកតាមដានស្ដាប់ព័ត៌មាននេះហើយយើងនឹងជួបគ្នានៅក្នុងកម្មវិធីបច្ចុប្បន្នភាពអាមេរិកាំងបាទសូមអរគុណសូមជម្រាបលា